រឿងគេចាប់បានគោញី បាទ គោញីនៅលាវ នៅខាងវិញឯង គេថាមិញដល់ពេលប្រកាសម្សិលមិញហ្នឹងទៅ ឥឡូវហ្នឹងមេគោទាំងពីរហ្នឹងម្ចាស់រកឃើញហើយ ហើយម្ចាស់ហ្នឹងប្រាប់មកតាមប៉ូលីសមកមិញថា អរគុណហងមាសហើយ គាត់មានគោញីពីរនឹងផង ជាជីវិតរបស់គ្រួសារគាត់ ហើយដល់ទឹមលឺហងមាសប្រាប់ថា លោកប្រធានភូមិនៅនេះចាប់បាន នៅគាត់លឺហងមាសផ្សាយទៅយកភ្លាម ឥឡូវហ្នឹងគាត់ទៅយកគោគាត់ហើយ ហើយម្ចាស់គោហ្នឹងនៅចិត្តក្បាលកោះនេះ បាទ ខាងក្បាលកោះហើយ ហើយមែនហើយ ហើយខាងគោខ្ញុំចិញ្ចឹមនៅខាងក្បាលដោះ អាកោះដាច់ នេះក្បាលកោះ កោះឲ្យដោះស្តៀងគ្នា ដូរទៅគ្នាបន្តិច បាទ។ ហើយនឹងមានសារមួយមកពីខាងខេត្តតកែវ បាទ ខេត្តតកែវនឹងគាត់ដាក់អញ្ចេះ គាត់សួរមកខ្ញុំ ហើយខ្ញុំក៏សួរចាប់ដើមសួរទៅខាងអឺធម្មការវិញ ហើយជាពិសេសសួរព្រះអង្គនៅខាងបដិជគុណនៅខាងវត្ត គាត់ថាមានប្រសង់ពីរអង្គ បាទ ទៅគេងផ្ទះប្រជាពលរដ្ឋនឹងមួយយប់ពីរយប់អីចឹងទៅ ចា ទៅមើលកូនកំហុំគេ បាទ នៅភូមិតពាំងស្ដុក ឃុំតពាំងយ៉ាត ស្រុកព្រៃកបាស ខេត្តតាកែវ។ គាត់ថាប្រសង់ជិលប្រាប់វត្តកុំឲ្យខូចឈ្មោះវត្ត ថាប្រសង់មកគង់ទៅនៅក្នុងផ្ទះនឹងមួយថ្ងៃពីរ មួយទឹកមកពីរដង ឲ្យគង់នៅវត្តហ្នឹងហ្មង ហើយគាត់សួរខ្ញុំថា លោកទីឲ្យចូលភាសាលោកអត់ចេញមកគង់នៅផ្ទះបាន ថាអត់ទេ បើតាមខ្ញុំដឹង អឺច្បាប់របស់ប្រសង់ អឺវិន័យរបស់ប្រសង់ គឺចូលភាសាព្រះអង្គអត់អាចមកគង់នៅផ្ទះបានមួយយប់ពីរយប់បានទេ យប់បាននេះដោយសារតែចូលភាសា ប៉ុន្តែក្នុងករណីចាំបាច់ដែលម្ដាយឈឺអ្នកមានគុណ គឺដាច់ខាតត្រូវតែមកសឹង ចា បាទ ប៉ុន្តែមិនមែនទៅសឹងផ្ទះគេដូចที่គាត់ប្រាប់មកមិញថា ទៅសឹងផ្ទះគេដើម្បីយាមកូនកំមុំគេទេ បាទ គាត់ប្រាប់អញ្ចឹងមិញ គាត់ថាខ្ញុំថាអត់ទេ ចាំមើលឲ្យខាងអឺព្រះអង្គបដិជគុណវត្តនៅខាងស្រុកឃុំតាយ៉ាតហ្នឹងទៅមើលទៅ ព្រះអង្គកុំទៅគង់ចឹងអី។ ឥឡូវនិយាយពីព្រះសង្ឃចូលភាសាមិនអាចទៅគង់នៅផ្ទះបានទេ ខ្លាចដាច់ភាសា។ ទី2 សំបីតាបុណ្យបិណ្ឌបាតក៏គេអត់ឲ្យដើរមុនបិណ្ឌបាតដែរ ចា បាទ និយាយអស់ទៅ ប៉ុន្តែធ្វើម៉េចបើនៅពេញហ្នឹងដើរមុនបិណ្ឌរាល់ថ្ងៃ បាទ ព្រះសង្ឃអត់មានបិណ្ឌអីនៅពេញបានអីឆាន់ បាទ តែគាត់បើតាមវិន័យសង្ឃគឺមិនអាចបិណ្ឌទេ បាទ។ អញ្ចឹងសូមអឺលោកតាលោកយាយជួយប្រាប់ថែមផងថា តើដូចជាគាត់ផ្ញើសារពីខ្ញុំមកពីខាងភូមិត្រពាំងស្ដុក ឃុំត្រឃុំតាំងយ៉ាត ស្រុកព្រៃកបាស ខេត្តតាកែវនេះ គាត់ថាបដិជគុណពីរអង្គមកគង់នៅផ្ទះមីងម្នាក់ដែលមានកូនកំមុំនឹង មកពីយប់បីយប់បានត្រឡប់ទៅវត្តវិញ ពីយប់បីយប់បានត្រឡប់ទៅវត្តវិញ បាទ តើដាច់អាបត្តិដែរឬទេ? អានេះមិនដាច់អាបត្តិទេ គឺបាត់ពីវត្ត ចុះបើមកណែមិនបាត់ពីវត្ត គឺបាត់ពីវត្ត ដាច់អាបត្តិដូចគ្នាតា នៅផ្ទះម្ដាយទីតី នៅព្រៃម្ដាយជាមួយ ឥឡូវនៅផ្ទះម្ដាយនៅព្រៃ នៅព្រៃម្ដាយនៅផ្ទះ ឥឡូវចឹង ឥឡូវបើយើងនៅផ្ទះម៉ែនៅព្រៃ បើយើងនៅព្រៃម៉ែនៅផ្ទះ ចា មិនថានៅផ្ទះដូរគ្នាណា បាទ។ អរគុណទៅតែជន ឥឡូវនេះសូមពេលសម្រាប់បន្តិចសិន បាទ តិចទៀត។